ជំរាបសួរបងប្អូនជាអ្នកលក់ឬក៏បងប្អូនដែលចង់ចេះលក់ហើយមានសំណួរជាច្រើននៅពេលដែលខ្ញុំទៅបណ្ដុះបណ្ដាលក្រុមការងារលក់អីផ្សេងផ្សេងហ្នឹងគាត់មានសំណួរមួយតែងតែសួរក៏សួរថាតើធ្វើម៉េចបានឲ្យក្លាយជាអ្នកលក់ពូកែហើយមានអាថ៌កំបាំងអីអត់មានអីអត់ចឹងណាហើយមានជំនាញណាមួយខ្ញុំអត់ដឹងឆ្លើយប្រាប់គាត់ថាម៉េចដែរខ្ញុំញញឹមហើយប្រាប់គាត់ថាវាអត់មានអាថ៌កំបាំងអីទេជាអ្នកលក់នឹងអត់ដូចគេថាងសិតតែមានអាថ៌កំបាំងអីណាក្លាយជាអ្នកលក់ពូកែវាគ្មានអីទេក៏ពិតតែធ្វើជាអ្នកលក់ហ្នឹងចង់ពូកែគឺរឿងងាយងាយអត់មានអីបាក់ទេសំខាន់ទី1អស់លោកស្រីជាអ្នកលក់អត់ចង់ធ្វើជាអ្នកលក់អត់ហើយត្រូវចាំថាធ្វើជាអ្នកលក់អត់ស្រួលទេគឺលំបាកអញ្ចឹងណាអញ្ចឹងខ្ញុំប្រាប់បន្តិចថាអឺក៏ពិតអស់លោកស្រីធ្វើទៅវាពូកែហើយមិនចាំបាច់ខ្ញុំប្រាប់ក៏បានមែនទេទៅបង្ហាញក៏បានដែររឿងទី1បើចង់ធ្វើជាអ្នកលក់វាអត់មានអីលើរៀនទេរៀនធ្វើជាអ្នកលក់យើងនៅសុកសុកទៅកើតអ្នកលក់កើតវាអត់កើតទេរៀនលក់បងប្អូនខ្លះរៀនលក់តាំងពីទូជាមួយគ្រួសាររបស់គាត់គាត់មានអាជីវកម្មជាលក់ចាប់ហួយក្តីជាគ្រឿងសំណង់ជាភួយនីឋានអីក៏រៀនមកជាការស្រេចហើយក៏តែជូនចំពោះបងប្អូនណាដែលអត់ដែលលក់ទេហើយចង់ចេះលក់ហ្នឹងឯណារៀនគ្មានអ្នកណាទៅបិទភ្នែកសម័យអីទេគឺរៀនថាតើគេលក់មិនអីមិនរៀនតាមណាតាម YouTube ក៏បានតាមឯកសារផ្សេងៗឬក៏ជួបអ្នកណាដែលគេជាអ្នកលក់សុំគេរៀនទៅបងគេលក់មិនអីមិនគេគ្មានណាទៅឈឺក្បាលវាមុខគាត់តែប្រាប់យើងពីវិធីលក់ហ្នឹងគេមិនពិបាកទេហើយបើថាពិបាកខ្លាំងចូលវគ្គបដោះបដាលគេទៅបង់លុយទៅបើសិនបើយើងអ្នកមានតែបើយើងអត់លុយទេយើងសួរគេសួរឯងគេចេះលក់ឲ្យរៀនទៅណារៀនលក់ទី1ទី2រៀនហើយអត់លក់វាអំបិលដែរហ្នឹងវាគ្មានបានប្រយោជន៍បុយមុនទេអញ្ចឹងនៅពេលដែលរៀនហើយបងប្អូនចេញលក់ទៅហើយរោរបស់អីទៅលក់ឬក៏ទៅជួយលក់គេមើលវាមិនដែរបាទទៅរៀនលក់រៀនហើយយកទៅលក់បាទលក់រាល់ថ្ងៃទៅអត់មាននឹកឃើញថ្ងៃនេះភ្លៀងអត់ទៅលក់អីចង់ខ្លាចជាអ្នកបកែអ្នកបកែគេលក់រាល់ថ្ងៃគឺគេចេះក្បាច់គុណហ្នឹងគេចេះវិធីសាស្ត្រហ្នឹងគេទៅលក់គេលក់រាល់ថ្ងៃទៅហើយរាល់ថ្ងៃហ្នឹងសុទ្ធតែលក់ប្រមាណលក់មួយជីវិតមិនមែនបាទបើធ្វើជាអ្នកលក់អីមិនឈប់តែលក់មួយជីវិតចឹងទៅបាទប៉ុន្តែខ្ញុំលើកទឹកចិត្តឲ្យធ្វើតែធ្វើម៉េចធ្វើចង្ហាន1 2ហ្នឹងឲ្យបាន90ថ្ងៃអត់ឈប់មានន័យថារៀនហើយទៅលក់លក់ឲ្យមករៀនវិញរៀនលក់រៀនលក់រៀនលក់ទៅប៉កែហើយប៉ុន្តែបើស៊ូសំបីតែ30ថ្ងៃអត់បាន60ថ្ងៃអត់បានហើយស៊ូមិនបានដល់90ថ្ងៃទេប៉ុន្តែចង់មកក្លាយជាអ្នកប៉កែលក់នោះគ្រាន់តែជាការបិទភ្នែកសម័យទេអញ្ចឹងអត់មានអាចកំបាំងអីទេដើម្បីក្លាយជាលក់ប៉កែហ្នឹងគឺត្រូវរៀនពីវិធីលក់ហើយទៅលក់រាល់ថ្ងៃហើយតស៊ូឲ្យបាន90ថ្ងៃទៅនឹងដឹងហើយតែខ្លួនឯងប៉កែឬក៏ខ្លួនឯងនឹងខ្សោយកម្រិតណាអញ្ចឹងមិនបាច់ទៅរកអាចកំបាំងឯណាទេណារៀនទៅតាមណាក៏បានដែរវគ្គបដោះបដាក៏បាន YouTube ក៏បានហើយចេញលក់ទៅហើយស៊ូឲ្យបាន90ថ្ងៃសិនចាំមករោខ្ញុំទៀតចាំមកជួបខ្ញុំថាអូប៉កែប៉កែអីចាំមកជួបឲ្យជជែកគ្នាមកចង់ជីក៏បានដែរចង់អីក៏បានដែរសិនបើអត់រៀនហើយទៅលក់មិនប៉កែទេហើយរៀនហើយអត់ទៅលក់សោះក៏អំបិលដូចគ្នាហ្នឹងអឺទៅលក់ហើយមិនស៊ូក៏ថាគ្មានបានប្រយោជន៍បុយមិនទេអញ្ចឹងទី1រៀនទី2ទៅលក់បានជាប់លាប់ហើយតស៊ូបាន90ថ្ងៃមានបញ្ហាអាចមករកខ្ញុំបាន។